សួស្តីអ្នកនរគ្នាមកកាន់ Channel ម៉ូតូស្រឹងស៊ី Team K ថ្ងៃនេះខ្ញុំនាំអ្នកនរគ្នាមកក្នុងមួយម៉ូតូអាចឆ្លាមសូមបានសូមបានសូមដល់8លេខកាន់ត្រេកសូមម៉ូតូគាត់និយាយថាឡើយមើលក្រណាត់គោះមុនពួកគាត់មានលេទេគាត់អាចបិទស្គុតនៅ stop គាត់ខ្មៅហើយនឹងលេខកាន់ត្រាត់កាន់ត្រាត់ខ្លាញ់មកបានថ្លៃ23ទិញបងម៉ូតូអឺពីម៉ូតូផាត់មានលេខនេះតែនឹងមានបាត់ស្គុតក្រោយបន្តិចម៉ូតូបាត់ម៉ូតូបាត់ដាក់កាមេរ៉ាគឺ3